អាសង្ហាក៏ទៅដេកណាមានកត្រយស៊ីទេអី អូយម៉ែចុះបើមិនឲ្យខ្ញុំដេកឲ្យខ្ញុំទៅធ្វើអី អើត្រយស៊ីទៅណា ម៉ែថាឲ្យទៅខ្ញុំចុះម៉ែមិនកុំត្រទៅ អីបើអញមានសមត្ថភាពអញត្រយស៊ីបាត់ហើយ ចុះបើខ្ញុំមានសមត្ថភាពខ្ញុំត្រឲ្យស៊ីបាត់ហើយ យីហែងគឺជាកូនអញឯងតែតមកអញឲ្យប្រពេះអញទៅតែមួយម៉ាត់ទេហែងមកវិញ100ម៉ាត់ បើម៉ែដឹងថាខ្ញុំប្រកែកតមាត់ចឹងម៉ែមកនិយាយមួយខ្ញុំទៅអីបិទមាត់ទៅ ម៉ាក់ឆ្លើយ ម៉ែក៏ឆ្លើយដែរ មិនដឹងថាវានេះកាត់កពុយតអាណាទេនិយាយមិនស្គាល់ម៉ែស្គាល់កូន ខ្ញុំកូនម៉ែម៉ែសាគិតមើលថាខ្ញុំកាត់ទៅណាគេ ម៉ាក់តាក់បាត់ភ្នែកព្រឹកនឹងឥឡូវបានហើយឈប់ឆ្លោះគ្នាឥឡូវគិតថាព្រឹកនេះត្រយស៊ីវិញ ឈប់ខ្ញុំរត់នឹងតិចសិនអូខ្ញុំនឹកឃើញឯម៉ែម៉ែអំនេះណា អីបើធ្វើអញ្ចឹងគេមិនចាំយើងដាក់កុក ខ្ញុំមកមានវិធីសាស្ត្ររបស់ខ្ញុំឯងធ្វើតាមខ្ញុំប្រាប់ហ៎លឿនមកម៉ែ អូយអាសង្ហាអញភ័យឡើងញ័រជើងឯអា អូយម៉ែគាត់តែលួចគេប៉ុណ្្នឹងសោះក៏ភ័យញាត់ដៃញាត់ជើងដែរអញ្ចឹងតាបានធ្វើចំចំគេមកអញខាងក្រោមណាខ្ញុំបេះ អូយអាសង្ហាអញញ័រអើយ អូយម៉ែធ្វើកំភៃមើល អូយអញភ័យខ្លាចគេចាប់បានណា បើគេចាប់បានណាយើងហោចណាគេគ្រាន់តែស្ដីឲ្យគេដែរចាំឯងដាក់គុកគេបានហើយម៉ែនៅក្រោមហើយខ្ញុំលាក់ឡើងបេះ អូយអាសង្ហាឯងញ៉ាប់ចុះវិញមកអើយអញនំអ្នកឯងចឹងបើម្ចាស់គេមកអញនឹងទៅណាទៅណីទេអញរត់មិនរួចអើយ អូយខ្ញុំឆ្ងល់ម៉ែឯងភ័យអីក៏ភ័យម្លេះបើម្ចាស់គេមកតន់ម៉ែរយលឿនទៅបើថារំរួចទេឲ្យម្ចាស់គេចាប់ទៅ ជីមកវានិយាយបើគេចាប់ជាប់វាមិនងាប់ ម៉ែឯងក៏ភ័យខ្ញុំមានផែនការទី2មកហើយក្រុម អូយអាឲ្យលឿនតិចមកអាសង្ហា ថាខ្ញុំដឹងហើយ អាណាធ្វើស្អីអង្គើអង្គើលើដើមក្រូចអញហ្នឹង នេះម៉ែបេបានមួយទៀតហើយក្រុមស្រួល ហេកុយចៅលួចក្រូចអញ អឺអឺពូ ឯងខ្លោចធំឯងហ៊ានមកលួចបេះក្រូចអញនៅមុខផ្ទះអញផងឆាប់ចំវិញភ្លាមឯង ផែនការទី2ផែនការទី2ខ្ញុំអត់ចុះវាយចឹងធ្វើអីខ្ញុំ ចុយអានេះខ្លោចធំមែនណាឡើងលួចបេះក្រូចគេហើយនៅសំដីលួចទៀតឆាប់ចំវិញភ្លាមឯង ខ្ញុំអត់ចុះវាយចឹងធ្វើអីខ្ញុំបេះទៀតសិននេះខ្ញុំបេះទៀតហើយវាយចឹងធ្វើអីខ្ញុំ ចុយអាក្មេងចឹងចឹងអីអញទ្រាំបានទេអញវាយអាហ្នឹងសិនអញទៅក្តិតអាចវា យយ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 ពួកឯងប្រយ័ត្នធ្លាក់ខ្ញុំ ធ្លាក់ធ្លាក់ទៅហើយនឹងមុខដូចឲ្យអញចុះចុះ អត់ចុះ ចុះ ខ្ញុំ ចុះ ចុះមិនចុះ អត់ចុះអញវាយជើងអញវាយជើងអាហ្នឹងសិនក្មេងអីចឹងហ្នឹង យយយអូយអូយ ធ្លាក់ងាត់ទៅធ្លាក់ប៉ុណ្ណឹងវាងាប់ទេមិនមិនសំដីលុយទៀតទៅ ពូមកដូចឆ្កែគាត់តែគេបេះក្រូចមួយសោះវាយគេ បេះក្រូចមួយហើយចុះអាតឹងក្រុងនេះស្អីហ่าអាចមែន អាហ្នឹងខ្ញុំបានបេះផងអ្នកផ្សេងបេះសោះវាយចោលប្រកាន់ខ្ញុំ ចោតប្រកាន់មិនហ្នឹងអញឃើញម៉ែឯងអ្នកបេះអញស្អប់ណាស់ក្មេងចឹងអញវាយសិន វាយមកវាយមក ឌឺអានេះស្រាក់ទុំអត់ដល់មកអញស្អីតែប៉ុណ្ណឹង ហេអានេះអត់ទៅស្អីណា ប៉ុណ្ណឹង អេឈប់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 អានេះបាទ5បើតាលើក៏មកចឹងហា មានមិនលោកមេភូមិគឺវាលួចបេះក្រូចខ្ញុំហ្នឹងណា លួចបេះក្រូច ហ្នឹងហើយវាមិនត្រឹមតែលួចបេះក្រូចខ្ញុំទេវាថែមតែឆ្លើយដាក់ខ្ញុំទៀតអាក្មេងចឹងចឹងអីអាណាទ្រាំបាន ពូមេពូខ្ញុំមកគ្រាន់តែបេះក្រូចគាត់មួយសោះគាត់វាយខ្ញុំផងតែមកខ្ញុំផងមកសោះខ្ញុំផងខ្ញុំបាច់កខ្ញុំផង អានេះទោះបីក្មេងលួចបេះក្រូចឲ្យមែនក៏មិនគួរណាឯង5បើតាលើក្មេងដល់ខាងដែរ លោកមេភូមិខ្ញុំមិនបានវាយវាដល់ថ្នាក់ហ្នឹងទេខ្ញុំគ្រាន់តែវាយដៃឲ្យមាត់វាតើហើយមើលមើលវាធ្វើមុខដាក់ខ្ញុំ ធ្វើមកដែរស្អីក្មេងបយងណាអានេះអញដឹងថាក្មេងលួចបេះក្រូចឲ្យវាខុសតែមិនគួរណាឲ្យវាយវាដល់ថ្នាក់ហ្នឹងឯងអាសង្ហាដល់ណាថាក្មួយ ត្រូវពេញតែខ្លួននឹងពូ អឺអាលោកដៃលើខ្ទេចទៀត ពូនេះក៏ក្បាលខ្ញុំចែ អានេះហើយតើបងលុយអាសង្ហា ស្អីគេវាលួចរបស់ខ្ញុំហើយឲ្យខ្ញុំអង់លុយវាទៀតធ្វើអញ្ចឹងដូចអយុត្តិធម៌ពេកតែដល់លោកមេភូមិ បានអ្នកឯងបងលុយអាសង្ហាខ្ញុំនឹងប្តឹងពីបានអ្នកឯងធ្វើបាបក្មេង បើអញ្ចឹងខ្ញុំបង់លុយក៏បានដែរ អើបើអញ្ចឹងមកចាប់រឿងបាត់ហើយអាសង្ហាអត់អីណាក្មួយ អត់អីទេពូមេភូមិឲ្យតែបានលុយ ហ៎ ឲ្យតែបានលុយទិញថ្នាំ អូយសំណាងអស់ហើយអញរត់លឿនអាសង្ហាទាំងមិនមកហើយទេនេះអាសង្ហាហើយអីហី អត់អីផងម៉ែហើយថែមទាំងបានលុយ100000ទៀតអូ អូហើយធ្វើមិនបានលុយអូបើអញ្ចឹងថ្ងៃក្រោយនិយាយធ្វើអញ្ចឹងហ្មងហ៎ បាទម៉ែ អើយមួយរយៈហ្នឹងស្ងាត់ដល់កអ្វីអត់មានអាណាគេបន្តិចអីសោះ នេះ អ្នកមកចេះគេមែន ខ្ញុំថាមករកសាច់ជ្រុកហ្នឹងណា អូយអ្នកអើយសាច់ជ្រូកខ្ញុំមានលក់ទេអូយនៅសុកសុកឈឺពោះមិនហីអ្វីអ្នកអាអ្នកចាប់ទៅខ្ញុំបន្តិចណាខ្ញុំទៅបាត់ជើងមួយផ្លែត ចា ដាក់មកអត់ធ្វើឲ្យផងលួច អឺលួចលួចគេឲ្យសម្ដីលុយទៀតណា ចាំមានណាគេផ្លែឯងខ្ញុំតែតតៃ មកសម្ដីដោយអាចទាំងម៉ែទាំងកូន ពូខ្ញុំមកសម្ដីតែអញ្ចឹងអាចថៃថ្ងៃ ឆាប់ឆាប់ទុករបស់ខ្ញុំភ្លាម ខ្ញុំមកដល់ថ្ងៃចង់ធ្វើម៉េច ឬអញទៀតឯង អូអូវាយកូនអញ អូយ អូ អូយ ចាំចាំនេះពីនេះម៉ែកូននេះថាលុយបាត់គេទាំងអស់ទេគេ អូយពូម៉ែភូមិខ្ញុំអត់បានលួចទេខ្ញុំដល់រើអេតចាយ អត់បានលួចទៀតណាចូលក្នុងនេះស្អីគេនេះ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 ចូលไปភូមិមកសិតតែវ៉ាន់ខ្ញុំ សុទ្ធតែបានឯងមែនតាអាសង្ហាអ្នកមកមិនបានមកលួចឲ្យបានគេទៀតហើយ ឲ្យខ្ញុំសុំទោសពូមេភូមិខ្ញុំលួចនេះព្រោះតែខ្ញុំមកអត់មានលុយទិញថ្នាំឲ្យម៉ែខ្ញុំ អូមែនហើយលោកមេពុំខ្ញុំនេះឈឺចិត្តងាប់ហើយ ឃើញអត់ពូឲ្យខ្ញុំមកគ្រាន់តែលួចបោកគាត់ប៉ុណ្ណឹងសោះក្រក់ធាក់ខ្ញុំហក់កាច់កម៉ែខ្ញុំលើសូផផ អូមែនហើយលោកមេពុំអូយ អេអ្នកខ្មៅអាសហានេះមកប្រកាសខ្ញុំលើពេកណាមិនហ្នឹងខ្ញុំគ្រាន់តែផ្ទះទេ បានហើយកតុយតែយ៉ាងណាក៏ឯងនេះមិនគួរណាប្រើដៃប្រើជើងលើម៉ែកូនគេពេលឯងដែរគាត់ឲ្យលុយរបស់ប៉ុណ្ណឹងណាហើយម្យ៉ាងទៀតអ្នកមកកំពុងតែមានជំងឺផងឯងតើតឲ្យលុយអ្នកមក20ម៉ឺនទុកតិចឆ្នាំនឹងសងថ្លៃជំងឺចិត្ត អឺលោកមេភូមិដូចជ្រើសហោះហើយពេកណា តែមិនយ៉ាងឯងវាយគេណា ក៏បានណាអួយអញមកមកសំព្រឹកប្រហើយណែ អរគុណឯមីងតោះម៉ែបានលុយទៅពៀតហើយ លោកមេភូមិពីអ្នកម៉ែកូនសង្ស័យល្បិចនេះ ណែកុំគិតអាក្រក់លើគេពេកគេឈឺចិត្តងាប់ហើយនៅជាប់ប្រកាន់គេទៀតណា សាធុកលើខ្លួនឯងម្ដងទៅលោក ម៉ែម៉ែ អេអេខ្លួនឯងណា លួចពោត ប៉ុននេះប៉ុនម៉ែភូមិមិនងំគ្នាមកលួចប៉ុនម៉ែភូមិយ៉ាងអញប្រាប់ហើយថាចាប់ធ្វើចោលមិនឲ្យធ្វើចោលទៀតចាំអញដាក់ឥឡូវអា អេអត់តបានវាយបងប្អូនអើយជួយផងបងប្អូនលោកមេភូមិមកវាយម៉ែកូនខ្ញុំម៉ែយំគ្នា អត់តបានវាយណា តែលោកមេភូមិនឹងពីល្បិចពីអ្នកម៉ែកូននឹងនៅ តាមពិតទៅរដងអញ្ចឹងឯងអញខំជឿឡើងស្លង លោកមេភូមិចាំទៅ កុំមកខាត់អញ អឺលោកមេភូមិខ្លាំងជាងពួកខ្ញុំទៀត បានចឹងចឹងអីអាណាទ្រាំបាន អូនតាបងណាស្រឡាញ់អូនឯងខ្លាំងខ្លាំងនិយាយរួមទៅបងចង់ចុះស្ដីដណ្ដឹងអូនឯងណា អឺម៉ែចង់ចុះស្រីតដឹងអូនតែម៉ែអូនណាគាត់ហួងហែងអូនខ្លាំងណាស់ហើយម៉ាហ្វៀដូចជាម៉ឯងនេះគាត់មិនចូលចិត្តនោះទេ អឺអូនតាបងមិនមែនម៉ាហ្វៀឯណាបងគ្រាន់តែជាអ្នកលេងតាហើយបងសូមសន្យាថាបើសិនតែម៉ែអូនឯងនេះព្រមលើកអូនឯងឲ្យបងណាបងណានឹងឈប់ធ្វើជាអ្នកលេងហើយហើយបងនឹងកាត់បន្ថយអាចរិតកាប់ចាក់ហ្នឹង តែម៉ែអូនណាគាត់មិនងាយដូចជាគេនោះទេតែគាត់ថាមិនចឹងគាត់ធ្វើអញ្ចឹងហើយហើយណាមួយគាត់ស្អប់អញសងអីហ្នឹង អើអញស្អប់វាម៉ែមីងយោអាក្មេងពីលនេះហែងណាហ៊ានមកញ៉ាយកូនអញផងអីហែងនេះមិនស្គាល់ងាប់ទេអី អូយមីងខ្ញុំណាញ៉ាំតែចិត្តស្មោះតើទោះបីខ្ញុំណាជាក្មេងពៀមែនតែបេះដូងខ្ញុំស្មោះ ស្មោះអាចទោះជាយ៉ាងណាក៏យើងនេះមិនលើកកូនយើងឲ្យឯងដែរអាសង្ហាអាក្មេងពីលអាក្មេងបាសសង្គម អូយម៉ែម៉ែកុំដៀលបងសង្ហាពេកតែមើលអារឿងក្មេងពេលហ្នឹងណាគាត់កាត់បន្ថយខ្លះហើយបើគាត់មិនកាត់បន្ថយគាត់ដេញកាប់ម៉ែជាមិនខាន អឺមកពីវានេះមិនហ៊ានកាប់អញហ្នឹងណាព្រោះថាអញនៅក្មេងណាក៏អញនេះធ្លាប់លេងបថៅហោះក៏ភ្លើងខ្លីក៏ភ្លើងវែងដែរវើយ អូយមិនមែនចឹងទេមីងមកពីអាសង្ហាខ្ញុំនេះកែខ្លួនហ្នឹងណា អឺអានេះនិយាយច្រើនណាស់វើយទោះជាយ៉ាងណាក៏យើងនេះមិនឲ្យកូនស្រីយើងយកឯងដែរ អូយអូយសំណាងល្អកិច្ចផុត អូយម៉ែបាញ់ម្លឹងម្លឹងត្រូវក្បាលខ្ញុំអត់ដល់ហើយ ក្បាលអាណាក៏អញបាញ់ដែរវើយងាប់ទៅ អូយអូយមកអូយ យោអាសង្ហាចង់រត់ផងហ៎កុំសង្ឃឹមថារត់រួចឲ្យសោះវើយកុំរត់វើយអាសង្ហា ម៉ែក្មេង កុំរត់វើយអឺអាមិនហែងចេះអឺងាប់ស្រាច់អើយគិតធ្វើមិនចេះអើយ អូយអាសង្ហាអាសង្ហាមិនគួរណាកូនឯងនេះងាប់ផុយផុយអញ្ចឹងសោះអើយអើយអ្នកទាវអ្នកឯងណាធ្វើឲ្យកូនខ្ញុំងាប់អ្នកឯងចាំមើលអើយអាសង្ហាបើវិញ្ញាណកូនឯងមានពិតណាកូនឯងនេះ ងើបទៅលោកអ្នកទាវនឹងឯណាណៃតែម្ដងទៅអើយហេយហេយអាបល់យកងើបមែនអឺបើកភ្នែកទៀតអឺហឹអឺមិនយ៉ាងដែរតើអាសង្ហាបើអញ្ចឹងពុកអត់តន់យកឯនេះទៅបូជាទេណាទុកគ្រាន់លេងដូចម៉ារកាំង ហេពុកទុកខ្ញុំលេងដូចជាម៉ារកាំងហ្មងខ្ញុំគឺជាខ្មោចយ៉ាខ្ញុំលំស្គាល់ពុកហ៎ អើយអាសង្ហានេះឯងងាប់ឬមួយក៏ឯងនៅរស់ហ่าទៅបានជាមកនិយាយតជាមួយពុកនេះ ខ្ញុំងាប់បារៃពុកតែពុកឯងថាទុកខ្ញុំនេះដូចជាម៉ារកាំងអញ្ចឹងហើយខ្ញុំមកតវ៉ាហើយខ្ញុំប្រាប់ពុកឯងឲ្យហើយណាបើចង់បូជាខ្ញុំត្រូវទៅជួមេណាអាថ្លៃថ្លៃបើថោកខ្ញុំមកទៅឯណា អីអានេះងាប់ហើយនៅមកកំងអញឲ្យជួលមេនថ្លៃថ្លៃទៀតណាឯងចង់អញជួលមេនថ្លៃថ្លៃហ្នឹងអញមានលុយមកពីណា ខ្ចីលុយអង្គការលុយធនាគារអីក៏បានដែរសំខាន់ណាឲ្យតែបានមេនថ្លៃថ្លៃខ្ញុំបើមិនចឹងទេខ្ញុំនឹងដើរលងគេពេញភូមិហើយខ្ញុំប្រាប់ពុកឯងមួយទៀតបើចាក់មេក្រូកុំចាក់ស្មូតចាក់បត់ល្ងងល្ងង អីលុយជួលមេនថ្លៃថ្លៃអញគ្មានសមត្ថភាពនោះទេតែបាបាត់ហ្នឹងអញអាចចាក់បានបានហើយដេកទៅវិញហ៎អីអូយអូយអាសង្ហាអាសង្ហាមិនគួរណាឯនេះជីវិតផុយម្លេះទេគ្រាន់តែដើរក្លាច់ផ្លែដូងក៏ងាប់ដែរ ហើយចាអាណាគេមកចាក់ចម្រៀងអីតំឡងពេញភូមិហ្នឹងហ៎ អូយគ្មានអ្នកណាទេអ្នកគឺមេក្រូបនខ្មាសង្ហាហ្នឹងណា ហ៎អាសង្ហាវាងាប់ហើយហើយវាងាប់ភាសាអីនេះ អូយវានេះតាមញ៉ៃកូនខ្ញុំពេកខ្ញុំខឹងណាក៏យកកាភ្លើងនេះដេញបាញ់វាមិននឹកស្មានថាវានេះគ្រាន់តែកលាច់ផ្លែដូងក៏ងាប់ដែរ អូយហេតុអីក៏ជីវិតអាសង្ហានេះវាផុយខ្លាំងម្ល៉េះគិតទៅពួកអាក្មេងស្ទាវយ៉ាប់មែនពេលដែលងាប់ទៅមិនចាក់ស្មូតទេបែរជាទៅចាក់ចម្រៀងឯណាឯណោះឆ្កុយ ឯងជាដល់ក្រសម្រាប់សង្សារខ្ញុំ អីមីនេះគ្រាន់តែសង្សារងាប់សោះយំធ្វើមើលតែអញនេះងាប់ បើម៉ែងាប់ហើយខ្ញុំយំចឹងទេ អេនិយាយបានល្អណោះណែឥឡូវយើងសួរឯងតាំងពីតូចដល់ធំណាអ្នកណាចិញ្ចឹមក្បាលឯងបានប៉ុណ្ណេះហា ប្រកាសទីម៉ែឯងហ្នឹងហើយ អើបើដឹងថាយើងហើយមិនក៏ឯងនេះយំស្ដាយអាម្នាក់នោះខ្លាំងម្ល៉េះយើងប្រាប់ឯងចោះណាយើងនេះមិនបានសម្លាប់វាទេវារត់ប្រភ្លីប្រភ្លើខ្លួនឯងទៅកន្លាច់ផ្លែដូងងាប់ទេណា មកពីម៉ែដែរហ្នឹងបើម៉ែមិនយកកំភ្លើងដេញបាញ់គាត់ទេគាត់ក៏មិនទៅជាអញ្ចឹងដែរខ្ញុំសប់ម៉ែ អើយនាងកូនម្នាក់នេះស្រឡាញ់អ្នកដតីខ្លាំងជាងម៉ែខ្លួនឯង អូយអាសង្ហាអាសង្ហាមិនគួរណាឯនេះងាប់នឹងក្មេងអញ្ចឹងសោះតែបើឯងងាប់អញ្ចឹងក៏ល្អដែរព្រោះថាឯងនេះជាក្មេងពីលក្មេងបាត់សង្គមបើនៅនាំដណ្ដើមអង្គចលាចលដល់គេដល់ឯងនោះទេ អើយខ្ញុំជួយសអំពៅទេពូ អឺជួយសอบមកក្មួយហេតុសម្លេងអាណានិយាយហើយអាសង្ហាហើយហើយឯងមកធ្វើអី គឺខ្ញុំមកជួយសអំពៅពួកឯងនឹងហើយ ហេมันចាំបាច់ជួយសอบអំពៅពូនោះទេអំពៅប៉ុណ្ណឹងពូធ្វើខ្លួនឯងក៏បានដែរ អត់ទេពូខ្ញុំចង់ជួយ ថាមិនបាច់ទេពូអាចធ្វើខ្លួនឯងបាន ថាខ្ញុំចង់ជួយ ថាមិនបាច់ទេ ខ្ញុំចង់ជួយ ថាមិនបាច់ទេ ថាខ្ញុំចង់ជួយ ថាមិនបាច់ទេ ថាខ្ញុំចង់ជួយ នេះសាំដល់និយាយដែរដែរអើយ អូយកាត់មកជាខ្មោចហើយនៅកម្មទៀតមីងទាវម៉ែក្មេក ហើយអាណាហៅអញម៉ែក្មេកអញមានកូនភាសាពីងកាអូយអូយអូយអាអាអើយអាអាសង្ហាហើយឯងមកធ្វើអី គឺខ្ញុំនឹកមីងខ្ញុំមកលេងមីងហ្នឹងណា ហើយមិនបាច់មកលេងអញក៏បានដែរព្រោះព្រោះអញអត់បាននឹកឯង មីងអត់នឹកខ្ញុំ តែខ្ញុំនឹកមីងឯងហើយចុយណាអន្តាអខ្ញុំមកយកអន្តាទៅនៅជាមួយ ស្អីគេហើយចង់យកកូនអញទៅនៅជាមួយ បងសហាតែខ្ញុំអត់ចង់ទៅនៅជាមួយម៉ែទេ អូនតាក្រែងបងនៅរស់អូនឯងសន្យាថាស្រឡាញ់បងខ្លាំងណាស់ហើយឥឡូវមិនបានទៅជាអញ្ចឹង អូយបងសហាកាលនៅរស់ផ្សេងដល់ពេលងាប់វាផ្សងកុំបបោករួមណាគ្មានអ្នកណាស្រឡាញ់ខ្មោចទេវើយ អឺនេះអូនឯងណាហ៊ានក្បត់ពាក្យសន្យាផងហ៎ចាំមើលណាបងនឹងសម្លាប់ទាំងពីរនេះដើរបានល្អបន្តងាប់ម្ដងទៀតអឺ នោះថាកុំ ចូលមួយកតាតែចូលមួយកតាងាប់ម្ដងទៀតអញ្ចឹងហ៎។